សួស្តីមិត្តភក្តិទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ម៉ូតូ Cross OA បងឯណាជួបគ្នាម្ដងទៀតហើយជាមួយនឹងវីដេអូថ្មីដោយសារមានបងប្រុសម្នាក់គាត់ខមមិនចង់ឲ្យខ្ញុំធ្វើពីរបៀបដោះកតុយហ្នឹងហើយអញ្ចឹងបើបងប្រុសបានឃើញសូមជួយចុច Like មួយផងហើយនិយាយទៅយើងដោះកតុយវាអត់មានអីច្រើនទេយើងមានតែសោលេខ10នេះមួយមកបន្ទាប់មកនេះឃើញសោះអាកន្លែងក្រោមហ្នឹងវាមានខ្ចៅ4គ្រាប់យើងដោះតែខ្ចៅហ្នឹងមកបានហើយយើងយកសោលេខ10មូលអាខ្ចៅហ្នឹងអាខ្ចៅហ្នឹងវាមួយមានមួយអាចុះក្រោមអាមួយឡើងលើ2ឡើងលើអាក្រោយនេះវាអត់មានអីទេហើយយើងចាំយើងដោះទៅយើងចាំទស្សនាទាំងអស់គ្នាកន្លែងនេះបន្ទាប់មកឥឡូវយើងដោះបានហើយខ្ចៅ4គ្រាប់នេះចៅ4យើងដោះនេះហើយវារបូតមកហើយយើងត្រូវកាច់ទៅនេះចុចហើយយើងដកអានឹងចេញចុចទាំងសងខាងហើយដកអាជួរនេះចេញហើយយើងដាក់វិញយើងយ៉ាងហើយយើងត្រឡប់វាមកនេះយើងត្រឡប់មកហ្នឹងហើយយើងដកខ្សែភ្លើងនេះចេញហ្នឹងបានហើយឥឡូវនេះកតុយយើងបានដកចេញហើយហើយយើងចាំអានេះក៏ទើបត្រូវការដកចេញដែរហើយអាហ្នឹងយើងពេលយើងហើយយើងរុញនេះអាប់វិញរុញវាឲ្យឡើងមកលើយ៉ាងហើយយើងដាក់ចូលវិញមកដាក់ចូលឲ្យកន្លែងយើងដកមិញហ្នឹងអញ្ចឹងទៅគឺវាជាប់វិញហើយអាហ្នឹងអត់មានអីច្រើនទេហើយក៏វាអីពិបាកដែរយើងដោះកតុយហ្នឹងមកចាំទៅជាងទៅអីដោះទេបាទអញ្ចឹងមកហើយយើងយកទុកទៅបន្ទាប់មកអាជួរអាខ្សែនេះយើងត្រូវដកអំពូលនឹងចេញអំពូលហ្នឹងតែយើងទុកក្នុងនោះវាអាចជាលួយកបាំងម៉ូតូឲ្យយើងបាទអញ្ចឹងយើងដកក៏ដកវាមកវាចេញហើយហើយយកទុកដែរទៅហើយអាខាងលើនេះយើងទាញវាចេញចេះមកហើយយើងហូតអាខ្សែហ្នឹងមកទុកមកយើងទុកឲ្យស្រួលមកបានហើយអឺអញ្ចឹងវីដេអូក៏មានតែប៉ុណ្្នឹងអត់មានអីច្រើនទេខ្លាំងឡើងហើយយើងបិទអានេះឲ្យធម្មតាវិញមកហើយកតុយគឺយើងអាចដោះបានហើយវាអត់មានអីច្រើនទេមានតែត្រូវការតែសោលេខ10នេះមួយមកហើយធ្វើតាខ្ញុំប្រាប់មិញទៅអឺអញ្ចឹងវីដេអូក៏មានតែប៉ុណ្្នឹងទេបើមានកំហុសឆ្គងអីសូមបងប្អូនអធិស្ឋានផងជួបគ្នាវីដេអូក្រោយទៀត